សុំអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនតយស្សៈវន្តិមិខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលោកកំបាំងផ្គងអញ្ចលីនមស្ការក្រាបថ្វាយបង្គំមទិសដៅចម្ពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដែលជារតនាឯកដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់ដ៏ប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាស្ងប់ស្ងែងដ៏យ៉ាងក្រៃលែងរោគាចេវន្តរាយាចឧបន្នាចេឧបន្តវីពុទ្ធិតអនុភាវេណៈដោយអនុភាពនៃកិរិយាណមសកាតាំងបាត់មានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពីបញ្ជាណឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសន្តានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតានកើតមានក្តីក៏សូមឲ្យសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងនោះសូមបោវាជាចេញឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅអ៊ីតោបរិង្ធម្មង្ទេសេសាមិបន្តបន្តភ្ជាប់អំពីបទនមស្ការដោយសង្ខេបបែបខ្លីនេះទៅក៏តម្រូវត្រូវអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសអរតនីនៅព្រះធម៌ទេសនាយកមកសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនចឹងដោយនៅក្នុងវេលាឱកាសថ្ងៃនេះគឺជាពិធីបុណ្យឈាបនកិច្ចធ្វើដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណក្ខន្ធឧបាសកយមឈុនដែលបានទទួលមរណភាពទៅកាន់លោកមុខហើយនោះហើយពិធីបុណ្យនេះគឺបានប្រព្រឹត្តធ្វើរយៈពេល2យប់3ថ្ងៃហើយអញ្ចឹងឯងញោមម្ចាស់ដើមបុណ្យបើ2យប់3ថ្ងៃហើយហើយក្រុមគ្រួសារនៃសពគឺមានឧបាសិកាបើរឿងដែលត្រូវជាភរិយានៃសព
លោកឈុនជេតអ្នកស្រីសៀកសំព្រមទាំងបុតលោកឈុនសុខុមអ្នកស្រីណោមសុខាន់ព្រមទាំងបុតអ្នកស្រីឈុនសំអាតលោកតិតស៊ីណាតព្រមទាំងបុតលោកឈុនដឿអ្នកស្រីងួនធាព្រមទាំងបុតអ្នកស្រីជួនសរៃលោកប៉ោកសុខុមព្រមទាំងបុតអ្នកស្រីជួនសរៀនសរៀនហេសរានសរានថែមបតកមួយទៀតបន្តទៅលោកភួងឡាតព្រមទាំងបុតអ្នកស្រីជួនសុភីលោកយ័នវ៉នព្រមទាំងបុតអ្នកទាំងអស់គ្នានេះដែលត្រូវជាភរិយាត្រូវជាកូនកូនប្រកើតកូនប្រសាព្រមទាំងចៅចៅទាំងអស់ដែលបានប្រារព្ធនៅពិធីបុណ្យឈាបនកិច្ចឬក៏ទក្ខិណានុប្បទាននេះដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណខន្ធឧបាសកយមឈុននេះដែលបានទទួលមរណភាពទៅកាន់លោកមុខហើយនោះឯកម្មវិធីបុណ្យសពរបស់ញាតិញោមប្រព្រឹត្តធ្វើនៅថ្ងៃនេះគឺត្រូវនឹងថ្ងៃអង្គារ10កើតខែបោះឆ្នាំចសម្រាប់ទិស័កពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី15ខែមករាឆ្នាំ2018ពិធីបុណ្យឈាបនកិច្ចនេះគឺប្រារព្ធនៅគេហដ្ឋាននៃសពរបស់ឧបាសកយមឈុនដែលស្ថិតនៅក្នុងភូមិព្រែករកាឃុំព្រែករកាស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចឹងថ្ងៃនេះក៏បានឱកាសនៅក្នុងការរាប់អានអំពីញាតិញោមម្ចាស់ដើមបុណ្យដើម្បីអរតនីនិមន្តសម្ដែងនៅព្រះធម៌ទេសនាចែកជូនជាធម្មទានក្នុងពិធីបុណ្យសពនៅក្នុងវេលាឱកាសគ្រានេះហើយពិធីបុណ្យយើងនេះតាមអាត្មាដឹងយើងធ្វើរយៈពេល2យប់3ថ្ងៃហើយសម្ដែងពធទេសនាហ្នឹងក៏បាន2ថ្ងៃមកហើយដែរថ្ងៃមិញនោះកាលពីម្សិលមិញនោះគឺបានព្រះអង្គគ្រូចៅអធិការវត្តសវណ្ណសទ្ធាហៅស្រូលមកសម្ដែងពធទេសនាកាលពីម្សិលមិញហើយដល់ថ្ងៃនេះបានអាត្មាភិបវត្តកោះខ្នុលមកសម្ដែងពធហើយញាតិញោមបានស្ដាប់ពធកាលពីម្សិលមិញហ្នឹងព្រះអង្គលោកសម្ដែងអំពីអីញោមយាយយាយសម្ដែងអំពីអីអំពីធ្ងន់បើធ្ងន់អត់លីហើយអីទៀតដើរអត់ជើងស៊ីអត់មាត់ហើយដល់យើងឯនេះស៊ីមានមាត់ចឹងឯញោមហ៎ប៉អីចឹងសម្ដែងយីក៏សម្ដែងទៅណាញោមណាទោះប
ីជាយើងមិនបានចាំទាំងអស់អីយ៉ាងហោចណាស់ក៏ចាំបានត្រឹមតែ2 3ម៉ាត់អីក៏ល្អដែរកុំឲ្យថាខំចំណាយពេលវេលាមកអង្គុយស្ដាប់ពធទេសនាលោកខំទេសកន្លះម៉ោងក្តី1ម៉ោងក្តីដល់លោកទេសចប់អត់បានចាំអីមួយម៉ាត់អានឹងពិបាកបន្តិចណាញាតិញោមបើចឹងថ្ងៃនេះអាត្មាមកសំដែងពធទេសនានឹងផងមកចូលរួមរំលែកទុក្ខក្នុងពិធីបន់សពនេះផងហើយចោះបានអីមករំលែកទុកថាបាននៅព្រះធម៌ដែលជាអវាទរបស់ព្រះសម្មាសម្ពុទ្ធនឹងមកសំដែងដើម្បីជួយរំលែកទុកដល់ញោមពៅរឿងដែលត្រូវជាភរិយានៃសពព្រមទាំងកូនបង្កើតកូនប្រសាគ្រប់រូបទាំងអស់ព្រោះកំពុងតែមាននៅសក្តីទុកដែលស្វាមីគាត់លះលោកនេះទៅកាន់លោកកមុកហើយនោះដែលលោកកពុកឬក៏ជីតាតាទួតរបស់កូនរបស់ចៅគ្រប់រូបដែលគាត់បានលះលោកនេះទៅកាន់លោកកមុកហើយនោះចឹងយើងកំពុងតែមាននៅសក្តីទុកសោកយ៉ាងក្រៀមក្រំដោយសារតែបាត់បង់នៅមនុស្សជាទីស្រឡាញ់របស់យើងចឹងហើយបានអាត្មាយកព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមកជួយរំលែកទុក្ខដល់ញាតិញោមដែលជាក្រុមគ្រួសារនៃសពនេះដើម្បីជាកតិមួយយើងកត់ទៅបានធូរស្បើយក្នុងចិត្តរបស់យើងបានមួយគ្រាដែរដើម្បីឲ្យយើងគិតត្រាស់រិះពិចារណានៅរូបរាងកាយរបស់យើងមិនមែនត្រឹមតែឧបាសកយឹមឈុននេះទេសូម្បីតែលោកយាយលោកតាឧបាសកឧបាសិកាភ្ញៀវកិត្តិយសគ្រប់គ្នារួមជាមួយនឹងលោកអាចារ្យរួមជាមួយនឹងអាត្មាជាអ្នកសម្ដែងនៅពធទេសនានេះទីបញ្ចប់នៃជីវិតក៏មិនអាចគេចផុតអំពីសេចក្តីស្លាប់នឹងទៅបានដែរចឹងមានតែយើងគិតត្រះរិះពិចារណាមកវិញរឿងសេចក្តីស្លាប់នេះមិនមែនមានត្រឹមតែក្រុមគ្រួសាររបស់ឧបាសកយឹមឈុនឬក៏ក្រុមគ្រួសាររបស់អាត្មាក្រុមគ្រួសាររបស់លោកអមអាចារ្យនឹងអត់ទេគឺមានគ្រប់គ្នាទាំងអស់សម្រាប់សត្វលោកដែលបានមកកើតនៅក្នុងលោកកសានិវាសនេះចឹងបានអាត្មាអត់មានអីទេថ្ងៃនេះមានតែយកពធនឹងមកជួយរំលែកទុក្ខដល់ញាតិញោមនឹងផងនឹងមាននៅតយទានព្រមទាំងថវិកាខ្លះបន្តិចបន្តួចដើម្បីមកចូលរួមក្នុងពិធីបន់សពនេះផងដោយញាតិញោមបានឃើញហើយនៅពីមុខនេះមានតាំងពីអង្គទាំងពីភេសជ្ជៈសម្ពុទ្ធសាដកមីអីជាដើមហ្នឹងបើមកចូលរួមពិធីបុណ្យសពរបស់ញោមនៅថ្ងៃនេះអីអាត្មាតាមពិតទៅចង់ខ្លាចហើយរឿងបុណ្យសពហ្នឹងណាញាតិញោម
ឲ្យតបនសពគឺចង់ខ្លាចត្មងណាញោមខ្លាចនឹងមិនមែនខ្លាចរឿងអស់បច្ច័យអស់តិយទានមកចូលរួមបន់ទេខ្លាចនឹងខ្លាចត្រង់តែមាននៅធម្មសង្វេគគិតថារូបអាត្មាអញមកសំដែងពធទេសនាក្នុងពិធីបន់សពនេះមិនដឹងជាថ្ងៃណាមួយមានប្រគុណជាម្ចាស់អង្គណាមួយនឹងសំដែងធម៌ទេសនាបុណ្យសពរបស់អាត្មាអញនេះម្ដងខ្លាចនឹងខ្លាចត្រង់ហ្នឹងញាតិញោមបើមិនមែនខ្លាចរឿងអស់ថាវិការអស់តិយទានចូលរួមបុណ្យសពហ្នឹងទេហើយរឿងចូលបុណ្យសពតិយទានជួយដល់ញាតិញោមអ្នកក្រីក្រជួយដល់ញាតិញោមដែលមានជីវភាពខ្វះខាតក្នុងពិធីបន់សពដតីផ្សេងផ្សេងឬក៏ញាតិញោមអ្នកមានចរិយាពាតប្រចាំកាយអីហ្នឹងនិយាយពីលបៃអើយលបៃអមចាឥឡូវលបៃណាស់រឿងដឹកគុណវត្តកោះខ្នល់ហ្នឹងដើរទៅជួយគេទេលបៃរហូតមិនលបៃត្រឹមតែយើងឃុំប្រជរការនេះទេលបៃរហូតដល់ប្រទេសម៉ាឡេស៊ីឯណោះបើខាងញោមញោមនៅម៉ាឡេស៊ីហ្នឹងគាត់ឆាតមកអាត្មាព្រឹកមិញហ្នឹងដឹកគុណសំដែងធัวនឹងជាប់បច្ច័យហ្នឹងដឹងយោតនាអស់ទេអីអាត្មាក៏ប្រាប់ទៅមានអីញោមម៉ាយពេលខ្លះទៅយកបានមួយគ្រែចេញពីរគ្រែពេលខ្លះយកបានមួយគ្រែចេញ3គ្រែអញ្ចឹងទៅហើយដល់អញ្ចឹងទៅគាត់ថាចោះដល់គុណជួយអ្នកនៅស្រុកខ្មែរអណោះហើយអត់ជួយខ្ញុំកណាននៅម៉ាឡេស៊ីអណេះទេហ៎នឹងហើយអាត្មាថាជួយហើយជួយតាមណាញោមព្រោះគេនៅប្រទេសដតីដតីអណោះគេមានការងារល្អជាងយើងគឺមានសេដ្ឋកិច្ចគេហ្នឹងល្អជាងយើងមិនដូចញាតិញោមនេះទេអ្នកនៅស្រុកខ្មែរយើងសម្រាប់អ្នកមានគួរសមបន្តិចប៉ុន្តែសម្រាប់ញោមអ្នកក្រពេលខ្លះរកបានតែមួយថ្ងៃរស់បានតែមួយថ្ងៃរកបានមួយថ្ងៃបរិភោគបានត្រឹមតែមួយថ្ងៃទេមែនទេញាតិញោមបើអញ្ចឹងយើងអត់មានទ្រព្យសម្បត្តិស្ដុកស្ដំឲ្យល្អនឹងច្រើនប្រសើរសម្រាប់ជីវិតរបស់យើងនេះអត់ទេប៉ុន្តែអ្វីដែលសំខាន់នៅថ្ងៃនេះអាត្មាចង់បញ្ជាក់ពីបញ្ហាដំណើរនៃជីវិតរបស់យើងដែលបានមកកើតហើយការស្លាប់ទៅវិញជាធម្មតានេះព្រោះយើងគិតពិចារណាពីជីវិតរបស់យើងថាមួយថ្ងៃស្លាប់មួយថ្ងៃរស់ស្ដាប់តើណាញាតិញោមជីវិតរបស់យើងមួយថ្ងៃស្លាប់មួយថ្ងៃរស់ចុះអាម៉េចបានតែគុណសម្ដែងអញ្ចឹងមួយថ្ងៃស្លាប់មួយថ្ងៃរស់នឹងទៅវិញមួយថ្ងៃស្លាប់មួយថ្ងៃរស់នេះព្រោះជីវិតរបស់យើងថ្ងៃនេះរស់ដល់ថ្ងៃស្អែកត្រូវស្លាប់មែនទេញាតិញោមបើថ្ងៃស្អែកមិនស្លាប់ថ្ងៃខានស្អែក
បើថ្ងៃខានស្អែកមិនស្រាប់ថ្ងៃបន្តមកទៀតបើថ្ងៃបន្តមកទៀតយើងមិនស្លាប់មួយខែទៀតមួយឆ្នាំទៀតឬក៏4 5ឆ្នាំ10 20 30ឆ្នាំទៀតមែនទេញាតិញោមអញ្ចឹងយើងគិតថាជីវិតយើងរស់បានមួយថ្ងៃញោមសប្បាយចិត្តទៅបនបោះញោមនឹងដាំពូជមកល្អប្រសើរណាស់អញ្ចឹងបានយើងរស់បានមួយថ្ងៃយើងសប្បាយចិត្តរីករាយត្រេកអរក្នុងជីវិតរបស់យើងឲ្យបានមួយថ្ងៃព្រោះមិនដឹងថាថ្ងៃណារូបអាត្មាអញត្រូវស្លាប់មិនដឹងទេមិនអាចកំណត់នៃជីវិតរបស់យើងថាស្លាប់ទៅថ្ងៃណានោះអត់ទេប៉ុន្តែអ្វីដែលសំខាន់យើងមាននៅសតិគឺការរលឹកជារឿយរឿយប្រកបដោយបញ្ញារបស់យើងពិចារណាហើយពិចារណាទៀតនៅមរណានុស្សតិគឺសេចក្តីស្លាប់នៅជាមួយនឹងជីវិតរបស់អាត្មាអញជារៀងរាល់ថ្ងៃចឹងថ្ងៃនេះជាថ្ងៃអង្គារដល់យើងរស់បានត្រឹមតែមួយថ្ងៃកន្លងមួយយប់នេះដល់ថ្ងៃស្អែកចាប់ដើមចូលដល់ថ្ងៃពុទ្ធដល់ចូលដល់ថ្ងៃពុទ្ធញោមគិតថាអូជីវិតបាត់អាត្មាញរស់បានមួយថ្ងៃទៀតហើយដល់ថ្ងៃពុទ្ធយើងមិនទាន់ស្លាប់រំលងមួយថ្ងៃទៀតចូលដល់ថ្ងៃប្រហោះដល់ចូលដល់ថ្ងៃប្រហោះមួយថ្ងៃទៀតយើងគិតថាអូអាត្មាមិនទាន់ស្លាប់ទេអញ្ចឹងជីវិតបាត់អាត្មាញរស់បានមួយថ្ងៃទៀតឃើញទេញាតិញោមចឹងមួយថ្ងៃស្លាប់មួយថ្ងៃរស់ទេអ្នកខ្លះញោមមើលសប្បាយអើយសប្បាយជួបជុំញាតិមិត្តបងប្អូនថ្ងៃនេះសោចថ្ងៃស្អែកយំថ្ងៃនេះមានសេចក្តីសុខថ្ងៃស្អែកកើតទុក្ខថ្ងៃនេះជីវិតរបស់ញោមអាចរស់បានដើរយ៉ាងស្រួលថ្ងៃស្អែកស្រាប់តែជួបដល់អន្តរាយណាមួយត្រូវជួបគ្រោះថ្នាក់ចរាចរជាដើមអញ្ចឹងចុះត្រូវការទុកឃើញទេញោមឃើញទេអញ្ចឹងយើងរស់បានមួយថ្ងៃយើងសប្បាយចិត្តឲ្យបានមួយថ្ងៃប៉ុន្តែកុំឲ្យពេលវេលានេះកុំឲ្យថ្ងៃនេះខែនេះឆ្នាំនេះវាកន្លងហួសទៅអត់ប្រយោជន៍ទៅទេរស់បានមួយថ្ងៃយើងត្រូវតែធ្វើល្អឲ្យបានមួយថ្ងៃរស់បាន2ថ្ងៃយើងធ្វើសក្តីល្អនឹងឲ្យបាន2ថ្ងៃរស់បានមួយអាទិត្យធ្វើល្អឲ្យបានមួយអាទិត្យរស់បានមួយខែយើងធ្វើល្អឲ្យបានមួយខែស្ដាប់បានទេញាតិញោមបើព្រោះជីវិតរបស់យើងដែលបានមកកើតជាមនុស្សធ្វើយ៉ាងណាឲ្យសមជាមនុស្សហៅថាមនុស្សល្អមនុស្សមានកុសលសន្តាននៃចិត្តប្រកបដោយគុណធម៌លោត្រាតែយើងចេះចម្រើនដោយសេចក្តីល្អនឹងញោមដូចញាតិញោមអញ្ចឹងឃើញទេចំណាយពេលវេលាមកបត់ជើងអង្គុយស្ដាប់ពធទេសនាមានថាវិការមកចូលរួមក្នុងពិធីបុណ្យ
សាប្របាបាសយឹមឈុនមកជួយរំលែកទុកក្នុងពិធីបុណ្យសពនេះនឹងញោមជាមនុស្សល្អជាមនុស្សប្រកបដោយគុណធម៌ជាមនុស្សដែលធ្វើមិនឲ្យពេលវេលានេះកន្លងហួសអត់ប្រយោជន៍ទៅទេទេឃើញទេញាតិញោមចឹងអារឿងសេចក្តីរវល់យ៉ាងណាយ៉ាងណាក៏រវល់ចុះប៉ុន្តែយើងទុកដាក់ចោលម្ដំសិនយើងត្រូវតែចំណាយពេលវេលាខ្លះឲ្យមានទៀនក្នុងខ្លួនចំណាយពេលវេលាខ្លះមិនបានអីមកសល់ទៅវត្តម្ដងបើមិនបានអីពីសល់ទៅវត្តម្ដងទៅសមាទានសល់5សល់8នឹងគេទៅសម្រាប់ទីពឹងជីវិតរបស់ញោមឬក៏មិនបានអីញោមចម្រើនដោយសេចក្តីល្អគឺមេត្តាភាវនាដាក់ក្នុងសន្តានចិត្តរបស់ញោមណាឃើញទេញោមព្រោះយើងស្លាប់ទៅអត់មានអីជាទីពឹងសម្រាប់ជីវិតរបស់យើងអត់មានញាតិមិត្តឯណាជាទីពឹងពេលដែលយើងស្លាប់ទៅនឹងទេមានតែបុណ្យកុសលមានតែគុណធម៌និងសេចក្តីល្អនេះទេជាញាតិមិត្តជាបងប្អូនជាភរិយាជាកូនជាចៅរបស់យើងពេលដែលយើងស្លាប់ទៅបានអីមានបង្វេចបុណ្យនេះយកទៅតាមឃើញទេញោមចឹងបានកំអោយពេលវេលាដើរក្នុងមួយវិនាទីក្នុងមួយនាទីឬក៏5នាទី10នាទី20 30នាទី1ម៉ោង2ម៉ោងកំអោយវាកន្លងហួសអត់ប្រយោជន៍ទៅទេយើងពិចារណាហើយយើងពិចារណាទៀតរឿងសេចក្តីស្លាប់នេះញាតិញោមពេលវេលាវាកំពុងតែទំពាស៊ីនៅអាយុជីវិតរបស់យើងបន្តិចម្ដងបន្តិចម្ដងប៉ុន្តែយើងវាអត់ដឹងមែនទេញាតិញោមប៉ុន្តែយើងខ្វះការពិចារណាណែបាញាតិញោមយល់ដឹងច្រើនបានស្ដាប់ធម៌ច្រើនបានសិក្សាព្រះធម៌នឹងច្រើនប៉ុន្តែសម្រាប់កូនសម្រាប់ចៅរបស់យើងនៅក្មេងៗខ្លះក៏មិនតន់យល់ទេអញ្ចឹងយើងជាចាស់យើងជាទុំដឹងធម៌អាយើងត្រូវយកការដែលយើងចេះប្រកបដោយបញ្ញាខ្លះទៅទូលមានព្រៀនប្រដៅកូនចៅរបស់យើងថាពេលវេលាហ្នឹងណាកូនវាកំពុងតែទំពាស៊ីនៅអាយុជីវិតរបស់យើងបន្តិចម្ដងបន្តិចម្ដងហើយកូនមើលឪឯណែកូនមើលម៉ែឯណែកាលពី20 30ឆ្នាំមុនម៉ែឯណែក៏ធ្លាប់នៅជាកលាស់ក៏ធ្លាប់នៅជាក្រមុំកម្លាំងកាយក៏ពេញបរិបូរស្បាយអត់មានជ្រៀងជ្រួញចេះទេកូនស្អាតណាស់សំបីតែសក់របស់ម៉ែនឹងក៏ខ្មៅស្អាតរលីងរលោងមិនចាំបាច់លាបថ្នាំសក់អីទេណាកូនប៉ុន្តែឥឡូវនេះកូនឃើញទេពេលវេលាវាកំពុងតែទំពាស៊ីយកបន្តិចម្ដងបន្តិចម្ដងទៅហើយនៅតែថ្ងៃណាមួយសេនានៃម៉ៃចុគេមកកាត់ផ្ដាច់នៅជីវិតរបស់យើងទៅដោយជាឧបាសកយឹមឈុនអញ្ចឹងញោមបច្ចុប្បន្នប្រមាណស្លាប់ទៅញោម74 78ហ៎
78ស្លាប់ហើយសួរថាគាត់ហ្នឹងចង់ស្លាប់ហើយអាយុ78ហ្នឹងអត់ចង់ទេគាត់ចង់រស់ដល់អាយុ90ឆ្នាំដល់អាយុ100ឆ្នាំឯណោះប៉ុន្តែវាមិនអាចសមបង្វល់បានវាមិនអាចយកលុយយកទៅដោនៃជីវិតនេះបានវាមិនអាចយកវត្ថុអ្វីផ្សេងផ្សេងយកទៅដោះដូរជាមួយនឹងសេចក្តីស្លាប់នេះបានអត់ទេញោមកុំចង់យកមាសយកពេជ្រយកលុយយកទៅសោកប៉ាន់ជាមួយសេនានៃម៉ៃចោយកទៅសោកប៉ាន់ជាមួយនឹងយុបរាជគេមិនព្រមទទួលទេបើញោមអាយុត្រូវអស់ញោមនឹងវាត្រូវស្លាប់ហើយស្ដាប់តើញាតិញោមចឹងបានព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងព្រះអង្គសម្ដែងអំពីសេចក្តីស្លាប់នេះវាមានរហូតទៅដល់4យ៉ាងឯណោះបើមានរហូតទៅដល់4យ៉ាងឯណោះទី1ព្រះអង្គសម្ដែងអំពីអាយុខមរណៈស្លាប់ដល់អស់អាយុឃើញទេញោមស្លាប់ដល់អស់អាយុចឹងបើអាយុរបស់យើងនឹងវាត្រូវអស់ត្រូវស្លាប់ហើយអត់មាននឹកឃើញខ្លះគេថាមើលតែចាប់ផ្ដើមឈឺឯងនៅដកចកាមន់នៃតតតតនៅលើកទេនៅលើក្រែហ្នឹងគាត់មិនទាន់ស្លាប់ទេណោះគាត់ចាំកូនគាត់ឲ្យនៅសៀមរាបអង្គរឯណោះចាំមើលតែកូនគាត់ហ្នឹងមកដល់ដៃខ្យល់ម៉ាត់ឥឡូវហ្នឹងញោមឃើញទេខ្លះគេគិតអញ្ចឹងខ្លះទៀតតាន់ស្លាប់ទេចាំមើលតាអាកូននៅក្រៅប្រទេសហ្នឹងម្ដងហ្នឹងគាត់ស្លាប់ឥឡូវហ្នឹងគាត់មិនតាន់ស្លាប់មិនសារនៅចាំកូនគាត់ហ្នឹងឯតាហើយញោមគិតអញ្ចឹងដែរអញញោមអ្នកប្រើចរកាគិតអញ្ចឹងហ៎គិតហ៎គិតដែរចាឥឡូវអាត្មាសួរញោមបន្តិចហើយចង់តែខ្លានោះត្រូវខ្យល់កត្រូវស្លាប់ស្លាប់ភ្លាមហ៎ចាំមកកូននៅខេត្តហ្នឹងមកដែរហើយខ្លាទៀតស្រាប់បើកម៉ូតូបើកម៉ូតូឡានបុកដាច់កកថ្មលអីទៅហើយមិនព្រមចាំកូនមកសិនឲ្យចាំងាប់ទៅអាញោមនេះគិតមកវិញញាតិញោមណាគិតមកវិញរឿងស្លាប់នេះអត់មានចាំកូនចាំចៅនៅឯណាទេតាអាយុរបស់គាត់វាត្រូវអស់ត្រូវថ្ងៃច័ន្ទស្លាប់ថ្ងៃច័ន្ទនឹងវាត្រូវស្លាប់តាអាយុ74នឹងវាត្រូវស្លាប់វាត្រូវស្លាប់ហើយអញ្ចឹងបានអ្នកខ្លះគេខំប្រឹងធ្វើបុណ្យធ្វើបុណ្យយ៉ាងម៉េចធ្វើបុណ្យគេសពបុណ្យបន្ថែមឲ្យបានបុណ្យច្រើនចម្រើនដោយសេចក្តីល្អនឹងឲ្យបានច្រើនដាំពូជអាយុវែងដោយសារតែគាត់មានបុណ្យចឹងរឿងស្លាប់រឿងអីនេះគឺដោយសារតែអាយុរបស់យើងវាត្រូវអស់នឹង1ដល់ចំណុចទី2ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីកម្មខមរណៈស្លាប់ដោយអស់កម្មណែញោមឯងចឹងចំណុចទី2ស្លាប់ដោយអស់កម្មចឹងកាលណាបើកម្មនេះត្រូវអស់ញោមនឹងត្រូវស្លាប់ទៀតឃើញទេញោមដោយញោមសពថ្ងៃមានជីវិតរស់នៅបាននៅមើលឃើញកោននៅមើលឃើញចៅ
នៅអាចដើរបានមាត់នៅទពាបានតិចនៅស្ដាប់បានចំោះនៅហាត់ក្លិនដឹងដាតឯណេះនៅដឹងរសជាតិប្រៃល្វីងជូរចត់សពគ្រប់បែបយ៉ាងបាននឹងដោយសារអីដោយសារតែកម្មចាស់របស់ញោមវាមិនតាន់អស់ដោយសារតែកម្មរបស់ញោមនឹងវាមិនតាន់អស់កាលណាបើកម្មចាស់នឹងវាត្រូវអស់ញោមក៏វាត្រូវស្លាប់ដូចគ្នាស្ដាប់តើណាញោមតើណាតើនឹងយ៉ាងម៉េចតើលោកឌីកុនឯងទេហ្នឹងនិយាយណាបើចឹងគិតណាញោមគិតហើយគិតទៀតរឿងជីវិតរបស់ញោមនេះរស់នៅអាចប្រព្រឹត្តទៅបានថ្ងៃខ្លះក៏បានសុខថ្ងៃខ្លះក៏បានទុក្ខថ្ងៃខ្លះប្តីប្រពន្ធជួបមុខគ្នាស្រឡាញ់យើស្រឡាញ់ល្អើតល្អើនដាក់គ្នាថ្ងៃខ្លះយំថ្ងៃខ្លះសោកថ្ងៃខ្លះកើតទុក្ខថ្ងៃខ្លះប្តីប្រពន្ធឯណាមើលមុខគ្នាមិនបានជួបមុខគ្នាពេលណាសម្ដីយកដាក់គ្នាពេលហ្នឹងថ្ងៃខ្លះកូនធ្វើល្អថ្ងៃខ្លះកូនធ្វើមិនល្អថ្ងៃខ្លះកូនធ្វើល្អប៉ុន្តែចៅវាធ្វើមិនល្អថ្ងៃខ្លះអាចៅធ្វើល្អអាកូនធ្វើមិនល្អថ្ងៃខ្លះប្រពន្ធធ្វើល្អប្តីធ្វើមិនល្អថ្ងៃខ្លះប្តីធ្វើល្អប្រពន្ធធ្វើមិនល្អឃើញទេញោមចឹងជីវិតរបស់យើងនេះវាអាស្រ័យទៅតាមកម្មបានកើតមកក្នុងវិវត្តដាក់នេះនៅក្នុងកាមភពរូបមកភពអរូបមកភពទៅតាមអវិជ្ជាទៅតាមកិលេសទៅតាមឧបាទានទៅតាមកម្មកាលណាបើអវិជ្ជាតណ្ហាឧបាទាននិងកម្មនៅតែមានកិលេសនេះនៅតែមានសេចក្តីទុក្ខរបស់ញោមនឹងនៅតែមានចឹងបានព្រះអរិយបុគ្គលទាំងឡាយញោមសិក្សាប្រវត្តិរបស់លោកអត់ចង់ទេមកកើតជាមនុស្សកាលណាបានមកកើតជាមនុស្សវាមានកម្មអញ្ចឹងបើកម្មជាកុសលវាហុចផលឲ្យបានសុខទៅបើកម្មជាអកុសលវាហុចផលឲ្យយើងនឹងវាបានទុក្ខទៅអញ្ចឹងបានជីវិតរបស់យើងមួយថ្ងៃរស់មួយថ្ងៃស្លាប់មួយថ្ងៃបានសុខមួយថ្ងៃកើតទុក្ខមិនចាំបាច់និយាយអីទេនិយាយត្រឹមតែជីវិតរបស់ញោមដែលរស់នៅក្នុងបច្ចុប្បន្នសពថ្ងៃដែលយើងអាចរស់ប្រព្រឹត្តទៅបានដោយបច្ច័យ4ជាពិសេសមានអាហារបណ្ឌបាតសម្រាប់គ្រប់គុណប្រកួតគង់កាពះរបស់យើងឲ្យយើងមានជីវិតរស់នៅបានមួយថ្ងៃអស់មួយថ្ងៃចូលមួយថ្ងៃមែនទេញាតិញោមត្រឹមតែអាហារបណ្ឌបាតសម្រាប់បរិភោគមួយញោមជួបទុកលំបាកមិនតិចទេទុកលំបាកយ៉ាងម៉េចក្នុងមួយថ្ងៃមិនដឹងជាញោមបរិភោគប្រមាណដងមែនទេញោមឥឡូវញោមពិចារណាត្រឹមតែអាហារបរិភោគមួយតើនាំទុកអីដល់ញោមខ្លះមួយថ្ងៃញោមបរិភោគប្រហូតទៅដល់3ដងឯណោះយើងនិយាយអញ្ចឹងចាស់ចាស់បើសិនជាមួយថ្ងៃ3ដង2ថ្ងៃឡើងប្រមាណ
ឡើង6បរិភោគ3ថ្ងៃឡើងប្រមាណឡើង9បរិភោគ4ថ្ងៃឡើងប្រមាណឡើង12ចោះតម្រាំមួយអាទិត្យញោមគុណហើយចោះតម្រាំមួយខែ30ថ្ងៃញោមយកមកគុណ3មកហើយចោះតម្រាំយើងបរិភោគក្នុងមួយឆ្នាំមួយឆ្នាំវាមានប្រមាណ12ខែអញ្ចឹងឲ្យញោមហើយញោមយកមកគុណទៀតមកជាមួយនឹង3ដងនឹងមកញោមឃើញប្រមាណត្រឹមតែសក្តិទុកដែលកើតអំពីសក្តិឃ្លៀននេះមួយញោមមិនអាចទ្រាំទ្របានផងពេលប្រឹកញោមបរិភោគកន្ទាវហ่ะនិយាយកន្ទាវអញ្ចឹងចោះដល់ញោមណាអស់វាឆ្ងាញ់បន្តិចបលំឡើងដាក់កន្ទាវមួយចានណាតែបើញោមប្រប្រត់ដាក់កាហ្វេមួយកែវទៀតបើមិនកាហ្វេកែវក៏អាកាហ្វេទឹកដោះគូនឹងដែរមែនទេញាតិញោមបាមិនអញ្ចឹងឯងក៏តែក្រួយស្មាមកកែវឯងចឹងទៅស្រាប់តែបរិភពមិនទាន់បានមួយម៉ោងផងចាប់ដើមឃ្លៀនទៀតហ่ะកាពះវាធ្វើຕົកទៀតហ่ะឃើញហ៎ដល់ចាប់ដើមដល់ម៉ោងពេលវេលាញោមខ្លះមិនមែនត្រឹមតែ3ពេលហ្នឹងទេញោមខ្លះមានអាហារចន្លោះការទៀតហ៎ត្រូវនំប៉័ងដើរសាច់ក៏នំប៉័ងទៅត្រូវនំក៏នំទៅប្រអែមឯងក៏ប្រអែមទៅចឹងត្រាំតែបរិភពមួយថ្ងៃ3ដងហើយចោះតម្រាំអាបរិភពខាងក្រៅដែលយើងមិនបានរាប់ដាក់ចូលនឹងទៀតហ៎បរិភពបានត្រាំតែ1ម៉ោង2ម៉ោងចាប់ដើមហើយទៀតបានអត់ដើមមកមន្តដល់2ដងបរិភពអាហារថ្ងៃត្រង់បរិភពអាហារថ្ងៃត្រង់មិនទាន់បានប្រមាណរៀងទុនបបោភ្នែកទុនទៅទុនទៅវាចាប់ដើមគេហៅពលអាហារចាំឲ្យញោមហ៎ដល់ចាប់ដើមពលហាប្រាក់ខ្លួនលោកក្រេតដាក់ទៅលក់ផ្លឹងគ្រាន់តែក្រោកឡើងដឹងខ្លួនផ្លែតចាប់ដើមហើយទៀតឃើញហ៎ញោមចាប់ដើមហើយទៀតណាអាកាពះហ្នឹងវាចាប់ដើមហើយវាចាប់ដើមធ្វើទុកទៀតចាប់ដើមមិនបានអើតម្រាំមកដល់អាហារពេលល្ងាចដាក់នំបចុកឲ្យមួយចានសិនណាដាក់មួយចានទៀតទៅបើមិនមកចានឯទេអញ្ចឹងទៅបុកលហុងអីចឹងទៅបើមិនបុកលហុងពងទាកោនអីចឹងទៅអានេះយកទាហោណាញោមដល់បរិភពមិនទាន់បានកន្លះម៉ោងមួយម៉ោងចាប់ដើមល្ងាចដល់ម៉ោងបាយល្ងាចទៀតណាបាយល្ងាចមិនទាន់បានប្រហែលម៉ោង8 9យប់ញោមខ្លះចាប់ដើមបើកឆ្នាំងមើលបាយកកទៀតណាឃើញហ៎ញោមឃើញហ៎ចឹងត្រាំតែសក្តិទុកដែលកើតអំពីសក្តិឃ្លានមួយមិនដឹងថាញោមប្របាក់យ៉ាងណាណាញោមណាបរិភពតែបាយដដែលដដែលបរិភពតែអាហារដដែលដដែលសម្លងដដែលដដែលឃើញហ៎ញោមមុខដដែលដដែលប្រពន្ធដដែលដដែលប្តីដដែលដដែលកូនដដែលដដែលដោយសារតែឃើញអាដដែលដដែលនឹងបានព្រះអរិយបុគ្គលលោកអត់ចង់កើតទេបើប៉ិនបើសក្តីស្លាប់ព្រះអរិយបុគ្គលលោកអត់ខ្លាចទេប៉ិនបើយើងជាបឋមជនរឿងសក្តីស្លាប់ខ្លាចមហាសែនខ្លាចណាញោមណាគាត់ណាឃើញគេស្លាប់ញោមចាប់ដើមខ្លាចខ្លាចតែខ្លួនឯងវាស្លាប់ដែរអញដឹងឯណាស្លាប់ទេប៉ិនឥឡូវនេះញោមកុំខ្លាចញោមកុំកើតយោមរណានុសតិមកពិចារណារឿងសេចក្តីស្លាប់នេះជារឿយរឿយ
ដើរពេលណាញោមពិចារណារឿងសេចក្តីស្លាប់ពេលហ្នឹងញោមដាក់ខ្លួនសម្រានពេលណាញោមពិចារណារឿងសេចក្តីស្លាប់ពេលហ្នឹងអាត្មាដោយសារតែឃើញជីវិតដែលជួបនៅសេចក្តីទុក្ខជាច្រើនឃើញនៅសេចក្តីស្លាប់នៅក្នុងវិវត្តដាក់នេះរបស់ជីវិតសត្វលោកនៅក្នុងលោកសន្និវាសនេះបានអាត្មាខំប្រឹងធ្វើបុណ្យបានអាត្មាខំប្រឹងធ្វើទានដើម្បីឲ្យឆ្លងផុតនៅអន្លង់គឺសេចក្តីទុក្ខនេះឲ្យឆ្លងផុតរឿងសេចក្តីស្លាប់នេះរឿងឲ្យឆ្លងផុតជីវិតនៅក្នុងវិវត្តដាក់នេះចឹងបានជីវិតបាសញោមម្នាក់ៗពិចារណាត្រឹមតែពេលដែលញោមកើតប្រសូតមកដល់ពេលនេះឬក៏ចាប់ត្រឹមតែញោមចាប់ដៃគូសកលជាស្វាមីប្តីប្រពន្ធរបស់ញោមចាស់មិនដឹងជាជីវិតរបស់ញោមនេះជួបទុកប្រមាណរឿងមកទេមែនទេញាតិញោមមិនដឹងជាជីវិតរបស់ញោមនេះជួបបញ្ហាប្រមាណមកទេតែតម្រាំដល់អាយុ70 80នេះអាត្មាជឿអញ្ចឹងក្នុងម្នាក់ៗយ៉ាងអន់បំផុតក៏ត្រឹមតែមលលៀនរឿងដែរនឹងនិយាយឲ្យអន់ចោះណាញោមណានិយាយណាតផ្អែមបានកណាកាចពេលមិនឆ្លើយចឹងញោមពិចារណាត្រឹមតែប៉ុណ្ណឹងញោមដឹងឥឡូវយើងមិនបាច់និយាយថាខ្លាចកលោវាច្រើនពេករាប់អស់ឥឡូវយើងគិតត្រឹមតែថ្ងៃនឹងចុះថ្ងៃអង្គារញោមចាប់ផ្ដើមក្រៅពីដំណេកមកចាប់ពីពេលព្រឹកមកដល់ពេលនេះតាញោមមានរឿងប្រមាណហើយមានរឿងប្រមាណចូលក្នុងខ្លួនរបស់ញោមមានរឿងប្រមាណចូលក្នុងប្រកាសរបស់ញោមឯណាស្គាល់ប្រកាសហ៎បើនេះក្បាលរបស់យើងហ៎តើមានរឿងប្រមាណឲ្យញោមត្រូវគិតប្រមាណមិនតិចទេអាត្មាជឿអញ្ចឹងរឿងដែលត្រូវគិតរបស់ញោមមិនតិចទេបើកភ្នែកមិនទាន់ចាប់ដើមគិតណាទៅរកអាហារអីបរិភោគណោះសម្រាប់វិបត្តិហេវមករឿងបាត់ដល់បរិភពហើយញោមខ្លះបរិភពមិនទាន់មាត់ត្រង់ទេចាប់ដើមទៅធ្វើការរោងចក្របាត់ទៅធ្វើការសំណង់បាត់ទៅធ្វើការក្រុមហ៊ុនទៅធ្វើចុងភៅឲ្យបាត់ឃើញហើយចាប់ដើមគិតណាប៉ុន្តែចុងភៅអាត្មាជឿអញ្ចឹងខ្លះក្រោកតាំងម៉ោង3ហ៎សួរបងណាតឯងដឹងណាចុងភៅឯងក្បាលពួរកពីងពេញតែម៉ោង3ចាប់ដើមគិតណាមករឿងបាត់ញោមឃើញហ៎ដល់ម៉ោង8ម៉ោង9ម៉ោង10ចាប់ដើមទៀតតើបន្លែអីណោតើសាច់អីណោយកមកស្លោចាប់ដើមគិតរឿងទៀតបាទឃើញហ៎ញោមពេលខ្លះគិតរឿងកូនទៅរៀនគិតរឿងចៅទៅរៀនអញ្ចឹងក្នុងមួយថ្ងៃមិនដឹងញោមគិតប្រមាណរឿងបាត់ហើយហ្នឹងហើយចោះតម្រាំតាំងពីញោមចេះគិតរហូតដល់ញោមវ័យចំណាស់នេះតើវាប្រមាណលៀនរឿងនិយាយណោឃើញជីវិតកើតមកជាមនុស្សប្របាអីទុកអីទុកណាស់ចឹងខំប្រឹងធ្វើបន់ឲ្យញោមណាកំឲ្យក្បាលជង្គង់ខ្ញុំប្រកែឈឺពេកកំឲ្យជើងខ្ញុំវាប្រកែហើមដើមរួយពេកកំឲ្យចង្កេះខ្ញុំនឹងវាចុករួយសពូនវាខ្លាំងពេកកំឲ្យដៃខ្ញុំនឹងវាចុកពេកកំឲ្យថ្មីខ្ញុំវាបាក់កំឲ្យភ្នែករបស់ខ្ញុំវាស្វាំងកំឲ្យតាជារបស់ខ្ញុំវាស្ដាប់វាមិនលឺកំឲ្យសក់របស់ខ្ញុំនឹងវាសណាញោមណា
ចឹងដាំពូជបំដាំពូជសក្តីល្អដើម្បីឆ្លងផុតរឿងសក្តីទុកនៃជីវិតរបស់យើងនេះស្ដាប់តរនេះញាតិញោមទីប្រមាណទី2ទី3ព្រះអង្គសម្ដែងអំពីឧបយខមរណៈស្លាប់ដល់អាយុនិងកម្មណែចឹងចំណុចទី3អាយុដល់ក៏វាត្រូវអស់វាត្រូវស្លាប់កម្មនេះវាត្រូវអស់ក៏វាស្លាប់អញ្ចឹងវាបូករួមចូលគ្នាញោមបូករួមចូលគ្នាខ្លាប៉ុន្តែគេស្លាប់ដែរគេស្លាប់នៅក្នុងសេចក្តីល្អខ្លះគេស្លាប់ដែរស្លាប់ដោយអំពើអាក្រក់មែនទេញាតិញោមតែស្លាប់ដោយអំពើល្អយ៉ាងម៉េចហ៎ញោមចំណាំទុកមើលនៅក្នុងភូមិប្រៃរកាបោះញោមនឹងកដោយនៅក្នុងឃុំដតៃភូមិដតៃកដោយញោមចាំមើលចោះឲ្យតែអ្នកណាស្លាប់ទៅស្រួលមិនប្របាកដល់កូនមិនប្របាកដល់ចៅអានឹងបនគេក្រាស់ណាអានឹងបនគេក្រាស់ណាញោមប៉ុន្តែបើសិនជាស្លាប់ទៅទាំងរងទុកទាំងវេទនានៅស្រែកត្រហូយំអានឹងញោមគិតកម្មជាអកសលវាចាប់ផ្ដើមមកបើកម្មជាអកសលវាចាប់ផ្ដើមមកធ្វើឲ្យអាជីវ័ននៃចិត្តវាគិតឃើញយើងធ្វើអំពើបាបក៏និមិត្តឃើញតែអំពើបាបទៅយើងឃើញអំពើល្អធ្វើតែអំពើល្អអាជីវ័ននៃចិត្តឲ្យយើងនឹងនិមិត្តឃើញតែអំពើល្អទៅឃើញហើយញោមចឹងអត់ប្រាកដមើលទេញោមមើលទៅមានច្រើនណាស់ក្នុងបច្ចុប្បន្នសប្តាហ៍នេះនោះអ្នកខ្លះនិយាយពីស្លាប់ទៅស្រួលលើស្រួលអត់ប្រាកដទេមិនសូវធ្វើសម្រានទៅទៅផ្លឹងទៅហើយអ្នកខ្លះតម្រាំទៅស្លាប់នៅឯរ៉ាំរៃរាប់ឆ្នាំអាកោរណែអស់ស្រែអស់ចំការអស់ដីអស់លុយឲ្យរាប់ម៉ឺនដុល្លារណាញោមណានិយាយណាបាននេះយើងកុំបន្ទោសមកពីណាណាមកពីកម្មរបស់យើងមកពីអាយុរបស់យើងនឹងវាត្រូវអស់អញ្ចឹងយើងទទួលយកនៅសភាវៈពិតពិតប្រព្រឹត្តទៅតាមពធត្រៃលក្ខគឺអនិច្ចំទុកខាងអនត្តាត្រូវតែទទួលយកអាត្មាក៏ទទួលយកញោមក៏ទទួលយកលោកអាចារ្យក៏ទទួលយកឃើញទេទទួលយកគ្រប់គ្នាឥឡូវនេះដូចញោមឧបាសកយមជនគាត់ទទួលយកហើយប៉ុន្តែគាត់ទៅចោលយើងមុនណាអាយុគាត់វាត្រូវអស់កម្មគាត់វាត្រូវអស់អញ្ចឹងគាត់ទៅមុនដល់តែទៀតត្រូវមានញោមណាទៅមួយទៀតតែអាយុនឹងវាត្រូវអស់កម្មនឹងវាត្រូវចូលមកវាត្រូវអស់ត្រូវទៅមួយទៀតប៉ុណ្ដឹងញោមណាទេណាញោមណាយ៉ាងហោចឯងកុំញោមនៅប្រែករកាទៅញោមឯណាខេតណាឆ្ងាយទៅមិនយាយណោអីលសោអញ្ចឹងផៃអញប៉លសោតែគុណទេអញ្ចឹងផៃតែចំអញឯទៅប៉អញ្ចឹងកុំឲ្យចំយើងណោញោមណោ
ទៅចំស្រុកណាខេត្តណាយាយណាតាណាក្រុមគ្រួសារណាទៅខំដាំពូជនៅសេចក្តីល្អគឺគុណធម៌បុណ្យកុសលនេះឲ្យបានច្រើនស្ដាប់តើណាញាតិញោមបើអញ្ចឹងបើអាយុយើងវាត្រូវអស់កម្មនេះវាចូលមកក៏ត្រូវស្លាប់ដូចគ្នាដល់ចំណុចទី4ព្រះអង្គសម្ដែងអំពីឧបច្ឆេតកកម្មណាឬក៏កម្មនីគឺស្លាប់ដោយកម្មនឹងឯងចូលមកផ្ដាច់បងណែចឹងទី4នេះសំខាន់ណាស់កម្មចូលមកផ្ដាច់បងនេះមិនចាំបាច់បនវាត្រូវអស់បានស្លាប់មិនចាំបាច់អាយុត្រូវអស់ត្រូវស្លាប់ទេតែកម្មនេះចូលមកផ្ដាច់បងគឺត្រូវស្លាប់ហើយហើយចោះកម្មចូលមកផ្ដាច់បងយ៉ាងម៉េចឥឡូវអាត្មាឧទាហរណ៍មួយញោមដែលឃើញចៅគេដើរប្លន់ហើយប្រជារដ្ឋប្រជាពលរដ្ឋប្រជាជនគេសម្លាប់ចៅហ៎ឃើញហ៎ដែលឃើញហ៎អត់ហ៎ហីចាញ់អាត្មាអាត្មាឃើញក្នុង Facebook គេបង្ហោះច្រើនណាអាកម្មចូលមកផ្ដាច់បងនេះគ្រាន់តែយើងចាប់ផ្ដើមលួចចាប់ផ្ដើមឆក់ចាប់ផ្ដើមប្លន់មើលតែនៅចិត្តខាងនៅភូមិច្បងគេដឹងមិនចាំបាច់បលិះឯណាមកចាប់ទេមិនចាំបាច់សមត្ថកិច្ចឯណាមកកាត់ក្តីទេញោមនៅក្នុងភូមិច្បងហ្នឹងញោមកាត់ក្តីបាត់ញោមឃើញហ៎ម្នាក់មកជើងម្នាក់មកដៃម្នាក់មកកភ្លៀងម្នាក់មកតវងដល់ចកាមន់ខ្ញុំដៃខ្សោមម៉ាត់ឃើញកម្មចូលមកផ្ដាច់បងខ្ញុំឃើញហ៎កម្មចូលមកផ្ដាច់បងតែដល់អាត្មាបញ្ជាក់ពីខាងដើមមិញហ៎អ្នកបើករថយន្តអ្នកបើកម៉ូតូមើលតើត្រូវគ្រោះថ្នាក់ចរាចរណ៍ត្រូវស្លាប់ភ្លាមភ្លាមមិនចាំបាច់អីណានៅដកចកាមន់ទេមើលតើបុកម៉ាំងបាត់កកប្រោកស្លាប់ឈឹងឃើញហ៎ខ្ញុំអាហ្នឹងកម្មចូលមកផ្ដាច់បងបានបញ្ញោមខ្លះអត់ទេនៅរាំរៃហ្នឹងនៅដកឲ្យទឹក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 ឲ្យនៅហ្នឹងតម្រាំឲ្យស្លាប់ខ្លះដល់ស្លាប់ស្លាប់បញ្ជូននៅទៅពេទ្យអីណោះនិយាយណាចឹងកាលណាបើកម្មនេះចូលមកផ្ដាច់បងហើយយើងក៏ទទួលយកនៅសេចក្តីស្លាប់នេះមួយទៀតដែរបានបញ្ជាក់ហើយបញ្ជាក់ទៀតដូចពីខាងដើមចឹងសក្តិស្លាប់នេះមួយយើងមើលអត់ឃើញទេជំងឺនេះមួយសម្រាប់ប្រចាំរូបរាងកាយរបស់យើងនេះយើងមើលមិនឃើញទេมันអាចកំណត់បានទេគ្រោះថ្នាក់នេះមួយជីវិតដែលជួបទុក្ខលំបាកនេះមួយក៏យើងមិនអាចមើលឃើញក៏យើងមិនអាចកំណត់បានដែរម៉ែនេះញោមយាយអត់អាចកំណត់បានទេថ្ងៃខ្លះញោមជាប្តីត្រូវឈឺក៏ឈឺទៅពេលខ្លះប្តីឯណេះមិនតន់ជាស្រួលផងចូលទៅប្រពន្ធទៅអាពេលខ្លះប្រពន្ធឯណោះជាមិនតន់ស្រួលស្អាប់ឲ្យចូលដល់កូនឯណេះទៀតអាកូនឯណេះមិនតន់ជាស្រួលចូលឲ្យកូនបន្តអាកូនបន្តឯណាទៅអាពៅទៀតអាពៅឯណាមិនតន់ឲ្យចៅឯណោះឈឺយកទៅពេទ្យគាត់ថាបុផាឯណោះបាត់ទៀតណាញោមឃើញហ៎មើលអត់ឃើញ
ការកំណត់នៃជីវិតរបស់យើងអត់ឃើញទេប៉ុន្តែអ្វីដែលយើងមើលឃើញច្បាស់ជាងគេរឿងសេចក្តីស្លាប់អ្វីដែលយើងមើលឃើញជាងគេរឿងជីវិតរបស់យើងកើតមកតែងតែជួបនៅសេចក្តីទុក្ខជាការធម្មតាឃើញទេញោមកាលណាបើអវិជ្ជានៅតែមានតណ្ហានៅតែមានកិលេសនៅតែមានរឿងសេចក្តីទុក្ខនៅតែមានជារៀងរាល់ថ្ងៃជារៀងរាល់ជាតិកាលណាបើអវិជ្ជានិងតណ្ហាកិលេសនេះយើងរលាស់ខ្លួនអស់ពេលនោះសេចក្តីទុក្ខក៏លែងមានដែរដោយព្រះអរិយបុគ្គលព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់ជាប្រធានញោមឃើញទេព្រះអង្គរលាស់ខ្លួនអស់ហើយព្រះអង្គចូលដល់ទៅពីនអត់មានកើតអត់មានចាស់អត់មានឈឺអត់មានស្លាប់ដល់កន្លែងបរមសុខសុខគ្មានទីបញ្ចប់ឃើញទេញោមនៅតែយើងកណេះវិលចុះវិលឡើងដូចជាដើមកង់រទេះដូចជាដើមកង់ឡានអញ្ចឹងអស់ពីមនុស្សទេវតាអស់ពីទេវតាមនុស្សអស់ពីមនុស្សប្រែតអស់ពីប្រែតសត្វតិរច្ឆានអស់ពីតិរច្ឆាននរោអស់ពីនរោមកមនុស្សវិលចុះវិលឡើងគ្មានទីបញ្ចប់ទេប៉ិនបើយើងវិលបានមកកើតជាមនុស្សវិលបានទៅកើតឋានសួគ៌អស់ពីឋានសួគ៌មកមនុស្សអានឹងកលោគ្រាន់បើបន្តិចហើយចោះកលោស្រាប់ថាមែនមនុស្សលេចទៅនរោទៅប្រែតទៅទៅនិយាយណាអេបើថាទៅនរោទៅប្រាត់អានឹងវិវរញោមអត់សុខទេអត់សុខទេញោមមើលតែសទ្ធិម្នាក់ការមានជីវិតរស់នៅញោមគាត់ជាសទ្ធិផងប៉ុន្តែគាត់មិនបានធ្វើនៅសក្តីល្អធ្វើបុណ្យកុសលអីទេស្រាប់ដល់ពេលដែលគាត់ស្លាប់ទៅឯណោស្លាប់ទៅតកើតជាប្រែតនៅក្បែរភ្នំកែចកោតស្ដាប់តែព្រះនិរទេថេលោកនិមន្តចុះទៅលើភ្នំកែចកោតនិមន្តទៅបណ្ឌបាទនិមន្តទៅស្រាប់តែដើរមកជួបជាមួយនឹងប្រែតហ្នឹងបើដែរជាសទ្ធិប្រែតកោដាសទ្ធិប្រែតហ្នឹងញោមសទ្ធិប្រែតនេះគ្រាន់តែរងទទួលនៅសេចក្តីទុក្ខវេទនាបើនិយាយពីកម្មជាអកុសលដែលគាត់ត្រូវតែទទួលបើនិយាយពីខ្លួនគាត់នេះមានភ្លើងឆេះសន្ធោសន្ធើពេញទាំងខ្លួនទាំងអស់បើប្រែតសថ្ៃហ្នឹងញោមភ្លើងឆេះពេញខ្លួនទាំងអស់ហើយមានញញួរនោះចំនួន10000គីឡូញញួរញោមវាយកំទេចក្បាលគាត់ជារៀងរាល់ថ្ងៃហ៎អញញោមចង់តកើតទេអញញោមនិយាយចង់ហេតើបន្តិចទៅស្រួលណាភ្លើងឆេះពេញទាំងខ្លួនហើយមានញញួននោះចំនួន60000គីឡូវាយកំទេចក្បាលរាល់ថ្ងៃញោមណាសថ្ថៃប្រែតហ្នឹងហេញោមចង់ទៅក៏ទៅទៅចង់ទៅធ្វើតាមអំពើបាបទៅមិនបាច់ធ្វើបន់អីនៅយាយណោដើរតបៀតបៀនជីវិតសាទៅដើរតបៀតបៀនគេទៅធ្វើអំពើជាអកុសលហ្នឹងទៅបានទៅកន្លែងហ្នឹងហ៎ប៉ិនបាទអាត្មាមិនចង់ទៅទេញោមណាទៅក៏ទៅចុះបើចឹងបានគេថារឿងធ្លាក់នរោធ្លាក់ប្រែតហ្នឹងរលោមដូចជាដាក់ខ្លាញ់អញ្ចឹងអត់ប្របាកអីប៉ិនបាថាឡើងឋានសុខរឿងប្របាកបន្តិច
បើចង់ឡើងឋានសូត្រតែខ្ញុំចេះដាំពូជប៉ុណ្ណឹងចេះដាំពូជទៀនហ្នឹងចេះដាំពូជសិលចេះដាំពូជភាវនាអាហ្នឹងបានទៅកើតឋានសួគ៌ណាខ្ញុំតាណតានៅ2អ្នក3អ្នកហើយខ្ញុំនិយាយវាច្រើនជាងខ្ញុំតាអញ្ចឹងបានឋានសួគ៌ចវរយាយទៅហ្នឹងណាខ្ញុំតាតាមិនសូវទៅដោយសារអីមិនចេះស្ដាប់ធម៌អញ្ចឹងមិនសូវធ្វើបន់អញ្ចឹងប៉ុន្តែថាថ្ងៃអាទិត្យថ្ងៃសៅរ៍បាច់ទៅមើលតូកាហ្វេនោះកន្លែងចាក់ផ្ដាល់ពេញហ្នឹងនិយាយណាញ៉ែចាំតែកុំខឹងណាតិចខឹងហ៎បើខឹងទៅប៉ុន្តែខឹងឲ្យលឺតែខឹងឲ្យលឺខឹងវិញណាបើអញ្ចឹងបើយើងចង់បានឲ្យរួចចាក់នៅសក្តិទុកនេះនៅអលងទាំងឡាយ4មានអីខ្លាអាល្អមចាមានអីខ្លាកាមមោឃៈអលងគឺកាមមួយអីទៀតបវោឃៈអលងគឺភពមួយអីទៀតតដ្ឋោឃៈអលងគឺតដ្ឋិមួយអវិជោឃៈអន្លងគឺអវិជ្ជានៃមួយអញ្ចឹងបើយើងចង់ឆ្លងឲ្យផុតទុកនៅអន្លងទាំងឡាយនេះដាំពូជនៅសក្តីល្អគឺបុណ្យកសាននេះឲ្យបានច្រើនគ្រប់គ្នាសូមអនុមោទនាចាប់ហើយ53នាទីបើចង្ការសម្ដែងពធរទេសនាក្នុងពិធីបុណ្យសពរបស់ឧបាសកយមឈុនក៏ដល់ពេលវេលាសន្មតចប់បនិច្ចោះប៉ុន្តែមុននឹងបញ្ចប់ពធទេសនាក៏សូមលើកងការមហាកុសលបើកាលំពីធម្មទានព្រមទាំងកាលំពីតក្កណានុពទានដែលបានប្រព្រឹត្តធ្វើអរិយពេល2យប់3ថ្ងៃនេះឧទ្ទិសកុសលជូនចំពោះបញ្ញាណខណ្ឌនៃឧបាសកយមឈុនព្រមទាំងញាតិការទាំង7សន្តានរបស់ញាតិញោមគ្រប់រូបទាំងអស់សូមដួងវិញ្ញាណខណ្ឌនៃអ្នកទាំងអស់គ្នាមកទទួលនៅបនកសាលំពីក្រុមគ្រួសារនៃសពព្រមទាំងកូនចៅញាតិមិត្តបងប្អូនទាំងអស់បានប្រព្រឹត្តធ្វើក្នុងវេលាឱកាសគ្រានេះបើសិនជាបានទទួលហើយក៏សូមរងរិតតែចម្រើនជាប្រយោភាពដោយដូចជានៃបននេះមកផ្នែកវិញទៀតសូមប្រគេនពរព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គញាតិញោមដែលជាក្រុមគ្រួសារនៃសពគ្រប់រូបព្រមទាំងលោកអាចារ្យលោកតាលោកយាយបាសោបាសិកាភ្ញៀវកិត្តិយសគ្រប់គ្នាព្រមទាំងប្រគំចាស់គ្រប់ព្រះអង្គញាតិញោមដែលកំពុងតែតាមដានស្ដាប់នឹងក្នុងការឡាយផ្ទាល់តាមបណ្ដាញសង្គម Facebook របស់ខ្ញុំប្រកាសអាត្មាភាពផ្ទាល់នេះក្តីព្រមទាំងស្ដាប់ទៅតាមរលកធាតុអាកាសនៃប៉ុស្តិ៍វិទ្យុទាំងពីរប៉ុស្តិ៍នៅក្នុងនេតិធម្មទាននិងបញ្ហាជីវិតដែលខ្ញុំប្រកាសអាត្មាភាពសម្ដែងជារៀងរាល់ថ្ងៃនោះក្តីសូមបុណ្យកុសលដែលកាលអំពីធម្មទានទាំងអស់នេះព្រមទាំងគុណធម៌ទាំងឡាយជួយត្រង់ឧបត្ថម្ភញាតិញោមទាំងអស់គ្នាបានជួប
ប្រទះនៅពុទ្ធមង្គលទាំងឡាយ4ប្រការរបស់ព្រះសម្មាសម្ពុទ្ធមានយុវណ្ណសុខៈពលៈព្រមទាំងអនាគតជាទៅជាបុគ្គលប្រកបដោយសមាទិដ្ឋិនិងបញ្ញាទីបំផុតនៃជាតិសូមឲ្យបានជាបច្ច័យរួចចាកនៅសក្តិទុកគ្រប់ព្រះអង្គនិងគ្រប់គ្នាសូមអនុមោទនីអាយ៉ាងសាងកបេនសមតារីឯបធរទេសនាសនមតចប់តែប៉ុណ្ណេះឯងអេវ៉ាំង